គួយមុខកញ្ញេកញ្ញើកតោយកដៃសម្បាក់ចិត្តសម្បាក់កូនកំមុំមានតែមួយខ្លៃខ្លាចអត់ប្តីចឹងនេះនឹងនួនចាកូនកំមុំយើងពីរនាក់នោះល្អដូចលោកភិរៈមើលមិនឃើញមិតតកម៉ែម៉ែប្រសាទឹកសិនណាឲ្យវាស្រួលខ្លួនមិនប្រសាមិនថឹកមិនអីទេម៉ាក់នឹងបងនួនទៅមកពីណាម៉ែម៉ែមកវិញហើយម៉ែហើយអូយនេះទៅឡើងបាត់មកប្រាប់ធំហ្នឹងនេះហើយសម្រាប់ថាបងរក្សាកាត់ការថ្ងៃណាដែរម៉ែសប្តាហ៍នេះឬក៏សប្តាហ៍ក្រោយឬមួយក៏ស្អែកនេះម៉ែប៉ុន្តែខ្ញុំគិតថាមិនបាច់លឿនពេកទេណាម៉ាព្រោះឲ្យខ្ញុំកាត់កាតនទេខ្លាចមានអីស្លៀងបើកាត់មិនតន់ណាក៏មិនបាច់ចាំកាត់ទេហើយក៏មិនបាច់ចាំត្រៀមខ្លួនអីដែរ5ឆ្នាំទៀតមិនដឹងមិនបាច់ផងថាមក5ឆ្នាំនេះម៉ាក់និយាយលេងឬក៏និយាយម៉ែណាមិញអេនេះអីមើលមុខម៉ែមើលម៉ែសុំយករឿងអញ្ចឹងមកនិយាយលេងសើចជាមួយអីដែរម៉ែជួយពយល់ខ្ញុំតិចមើលហេតុអីក៏មានរឿងនេះកើតឡើងហើយមិនក៏យូរម៉េចយើងមិនដឹងបញ្ចុលអីរបៀបម៉េចទេបើយើងខ្លួនឯងយើងមិនយល់ផងណាយើងយល់ត្រឹមតែថាគេតាំងពីអ្នកនេះថ្ងៃខែឆ្នាំល្អធៀបអីត្រូវគ្នាតែរៀបការម្បាននេះបើសិនជានៅតែតឹងរឹងរੂរៀបការទៀតនឹងមានមួយងប់មួយស្លាប់អុយហើយមានរឿងនេះកើតឡើងណាខែឆ្នាំត្រូវគ្នាប៉ុន្តែរៀបការមួយគ្នាអត់បានខ្ញុំដូចមិនដែរលឺសោះម៉ែអើអាយយឺមិនដែរលឺចុះឥឡូវលឺអីតាត្រូវការអីទៀតសួរច្រើនតាមតម្រូវលោកត្រីយោនេះមានរឿងណាកាត់ឡើងណាខែឆ្នាំត្រូវគ្នាតែរៀបការមួយគ្នាអត់បានអុយខ្ញុំដរដែរលឺសោះហ្មងណា